នេះគឺជានីតិរីត្រីជួបគ្នាតាមពីសន្យាកម្រងមនោសញ្ចេតនាកត់ជ្រៅនៅក្នុងក្រៅបេះដូងដែលមិនដែលបំភ្លេចបានរីត្រីពណ៌ស្វាយការត្របែកព្រៃក៏ពណ៌ស្វាយជាស្នាមលើសាវរីសោករំដល់ក្រពូចអារម្មណ៍ក្នុងជីវិតអនឡាញអនុឥតព្រំដែនព្រះច័ន្ទនេះមានភក្តិមូលក្រមឯដួងចិត្តក្រមុំនៅតែក្រពុំកាលណារដូវកាលនេះបងមិនได้ការត្របែកព្រៃឲ្យអូនក្រុមទុកជូនបងរលកសមុទ្របបក្រមឯជុំពេលរំជួលវ័យមានការរំជើងរំជួលយ៉ាងខ្លាំងភ្នំព្រះស្មាមានគម្ពូលខ្ពស់ដល់ទេនីរីឯនៃសេចក្តីស្នេហាក៏មានទំហំធំធេងដែរជីវិតត្រូវការចង់ដឹងអំពីដំណើរជោគជតារិស័យវាសនាសំណាងអនាគតរបស់អស់លោកនាងកញ្ញានាពេលអនាគតតើដំណើរជីវិតពោពេញទៅដោយសេចក្តីទុក្ខលំបាកឬមួយក៏ជីវភាពរំលឹកយ៉ាងណានោះសូមកុំភ្លេចអញ្ជើញសម្ដេចទ្រង់ឯកឧត្តមលោកស្រីនាងកញ្ញាតាមដានជាមួយនឹងនាទីរីត្រីជួបគ្នាតាមវិសន្យាខ្ញុំពិធីករសុខដំរួមជាមួយលោកអ៊ំចំណាប់និងអ៊ំនិងលោកអូនថយបានវិលជួបអស់លោកនាងកញ្ញាសាជាថ្មីម្ដងទៀតរីត្រីយើងក៏បានពំនាំនៅដំណំមហាសានៃចំណេះដឹងពុទ្ធិជូនដល់សម្ដេចទ្រង់ឯកឧត្តមអ្នកអញ្ញាលោកញ៉ាលោកជាទៀងលោកស្រីនាងកញ្ញាពុកម៉ែអ៊ំភូមិបងប្អូនចំណេញអារម្មណ៍មកអបផ្លែចម្លែកអត់មានពីដែលអស់លោកនាងកញ្ញាចង់ដឹងក្នុងចាំជាយូរហើយថារិស័យរបស់អស់លោកនាងកញ្ញាតើឆ្នាំមួយណាដែលកាន់តែចាស់កាន់តែមានឥឡូវនេះទីយើងក៏បានពំនៅក្នុងមហាសាដើម្បីបំរើនៅមនោសញ្ចេតនាចំណងដែលត្រូវបានបកស្រាយដោយខ្ញុំវាគ្មិនសុខដំដែលជាពិធីករនៅក្នុងរាត្រីជួបគ្នាតាមវិសន្យាបាទដើម្បីជែកស្វាគមន៍សូមអញ្ជើញអស់លោកនាងកញ្ញាជួបជាមួយខ្ញុំនៅពិធីកររួមជាមួយអ្នកទាំងពីរនោះតទៅជំរាបសួរលោកអ៊ំតើលោកអ៊ំសុខសប្បាយជាទេអ៊ំសុខសប្បាយជាទេហើយចំពោះក្មួយវិញតើល្ងាចនេះក្មួយមានញ៉ាំបាយនៅឯណាដែរទៅឬមួយក៏ញ៉ាំបាយនៅកន្លែងភោជនីយដ្ឋានឬមួយក៏ញ៉ាំបាយនៅតាមផ្ទះឬមួយក៏ញ៉ាំបាយនៅឯកន្លែងដែលមានទេសភាពល្អត្រកាលហើយញ៉ាំបាយឆ្ងាញ់ដែរទេក្មួយបាទលោកអ៊ំខ្ញុំញ៉ាំបាយនៅផ្ទះជាមួយនឹងអ្នកម្ដាយខ្ញុំអូល្អណាស់អ្នកសម័យនេះណាកម្រឃើញមានបុត្រីឯណាដែលចូលចិត្តនៅកំដរចាស់ណាស់ជាពិសេសអ៊ំតែម្ដងហើយអ៊ំមានកូនច្រើនអ្នកក៏ប៉ុន្តែអកុសលរបស់អ៊ំដូចជាមនុស្សពនេចរអញ្ចឹងណាក្មួយអូលោកអ៊ំមានកូនប្រមាណអ្នកដែរទៅលោកអ៊ំណាមានកូនចំនួន9នាក់អូ9នាក់រួចចុះបច្ចុប្បន្នភាពនេះគាត់នៅណាដែរទៅលោកអ៊ំបាទគេម្នាក់មានកិច្ចការធ្វើរៀងខ្លួនក៏ប៉ុន្តែក្នុងចំណោម9មានពី3ដែរដែលគេនិយាយថាដងមានតក់មាននាលណាហើយកុំលើកយកមកនិយាយនន់តែឈឺក្បាលទីក្មួយណែរាត្រីនេះតើក្មួយមានប្រធានបទអ្វីអូភ្លេចណែក្មួយផ្លយអ៊ំភ្លេចឲ្យក្មួយនិយាយខ្លះព្រោះថាដូចជាសម្លឹងមកអ៊ំដល់ហើយរួចចុះណែតើក្មួយល្ងាចនេះញ៉ាំបាយហើយនៅហើយឆ្ងាញ់ដែរទេក្មួយបាទលោកអ៊ំឆ្ងាញ់តាខ្ញុំរៀងអន់ចិត្តដែរនឹងលោកអ៊ំមិនចង់ឲ្យខ្ញុំបើកកម្មវិធីទំព័រជាមួយលោកអ៊ំនិងលោកគ្រូសុខឧត្តមទេហើយល្ងាចនេះតើលោកគ្រូមានប្រធានបទអ្វីយកមកជម្រាបរៀបរាប់ប្រាប់អស់សេចក្តីដើម្បីឲ្យ fan របស់យើងចាប់អារម្មណ៍ព្រោះថាពីមួយថ្ងៃទៅមួយថ្ងៃប្រជាប្រិយភាពរបស់លោកគ្រូកាន់តែមានល្បីរន្ទើហើយកម្មវិធីរបស់លោកគ្រូចេញមកម្ដងធ្វើឲ្យអ្នកទាំងអស់គ្នាចាប់អារម្មណ៍ខ្ញុំជាអ្នកទីប្រឹក្សាសុំទោសខ្ញុំគ្រាន់តែជាសហការីរួមប្រស្រ័យការតាក់ទងជាមួយលោកគ្រូទទួលទូរស័ព្ទមួយថ្ងៃជួបលោកគ្រូច្រើនណាស់មានគេតាមសុំសួរថាតើលោកគ្រូនោះពិសាអ្វីទៅបានជាមានខួរក្បាលដោះស្រាយបញ្ហាជូនដល់ពួកគាត់ឲ្យបានសមដោយប្រាថ្នាណាលោកគ្រូបងចេះតែបញ្ចូលលោកគ្រូហើយអត់មែនទេខ្ញុំមិនមែនបញ្ចូលលោកគ្រូទេតាមពិត fan គេនិយាយអញ្ចឹងមែនលោកគ្រូបាទខ្ញុំញ៉ាំចំណីអាហារដូចតែគេដែរទេក្មួយបងអូនដើម្បីកុំឲ្យអស់លោកនាងកញ្ញាប្រិយមិត្តរងចាំយូរនៅរាត្រីនេះខ្ញុំក៏លើកយកនៅ
ឆ្នាំដែលត្រូវមកជម្រាបជូនកាន់តែចាស់កាន់តែមានថាម៉េចកាន់តែចាស់កាន់តែមានអូតែឆ្នាំមួយណាទៅហ៎ក្មួយណែបើសិនជាប៉ះចំឆ្នាំខ្ញុំមែនពុទ្ធោហើយមិនដឹងថាខ្ញុំសប្បាយចិត្តយ៉ាងណាទេម៉ាក់បើសិនជាខ្ញុំក្នុងចំណោមឆ្នាំកាន់តែចាស់កាន់តែមានលោកអើយខ្ញុំនេះមិនដឹងសប្បាយចិត្តយ៉ាងណាទេលោកគ្រូអើយសូមឲ្យលោកគ្រូមេត្តាបកស្រាយនៅឆ្នាំដែលបន្តិចទៀតនេះទៅខ្ញុំចង់ដឹងណាតើឆ្នាំមួយណាទៅដែលកាន់តែចាស់កាន់តែមាននោះលោកគ្រូបាទដូច្នេះសូមអញ្ជើញទទួលសម្ដាប់ស្ដាប់ដូចតទៅបាទឆ្នាំកាន់តែចាស់កាន់តែមានបាទជាបឋមគឺឆ្នាំឆ្លូវឆ្នាំឆ្លូវឆ្នាំឆ្លូវអូយឆ្នាំឆ្លូវយ៉ាងមិនដែរទៅក្មួយបាទឆ្នាំឆ្លូវបើសិនជាបរោះច្រើនតែមានច្រើនតែមានអីទៅច្រើនតែមានអីទៅគ្រូបាទឆ្នាំកាន់តែចាស់កាន់តែមានឆ្នាំឆ្លូវដែលខ្ញុំលើកយកមកជម្រាបជូនប្រសិនបើជាអ្នកដែលជាបរោះវិញច្រើនតែមានចំណេះដឹងខ្ពង់ខ្ពស់ជាមនុស្សដែលមានការតស៊ូអំណត់ស្វិតស្វាញក៏ប៉ុន្តែជាមនុស្សដែលប្រកាន់នៅមានអ្នកសតិថាម៉េចមានអ្នកសតិដូចជាមិនយល់ទេមានអ្នកសតិមានន័យថាម៉េចទៅបាទមានន័យថាគាត់ចូលចិត្តតែយល់អត្តនោម័តតែខ្លួនឯងណាលោកអញ្ចឹងទេហូចចុះយ៉ាងម៉េចទៀតទៅឆ្នាំឆ្លូវហ្នឹងបាទឆ្នាំឆ្លូវគាត់ច្រើនតែជាមនុស្សដែលចូលចិត្តជាទីប្រឹក្សាដល់ទៅមនុស្សផ្សេងគ្នាគាត់គឺជាអភិបាលដែលផ្ដល់ទីប្រឹក្សាជូនដល់ទៅបណ្ដាជនមួយចំនួនគាត់គឺជាមនុស្សដែលប្រមូលផ្ដុំនៅពុទ្ធិរួចហើយផ្សព្វផ្សាយចែកចាយក៏ប៉ុន្តែគឺជាមនុស្សដែលប្រកាន់នៅអ្វីផ្សេងដែលមនុស្សឆ្នាំជូនអាចមនុស្សឆ្នាំឆ្លូវអាចដឹងនៅខ្លួនឯងណាលោកមនុស្សឆ្នាំឆ្លូវអាចដឹងនៅខ្លួនឯងទៀតួចចុះយ៉ាងម៉េចទៀតដែរទៅក្មួយបាទគេនិយាយថានៅពេលពាក់កណ្ដាលអាយុអស់លោកអ្នកដែលកើតឆ្នាំឆ្លូវច្រើនតែមានវិបត្តិមួយដែលមិននឹកស្មានដល់វិបត្តិនោះធ្វើឲ្យគាត់សឹងតែមានអារម្មណ៍មិនសូវសប្បាយនៅក្នុងចិត្តគឺជាអារម្មណ៍ដែលពាក់ព័ន្ធទៅនឹងកិត្តិយសណាលោកថាម៉េចពាក់កណ្ដាលអាយុនឹងមានន័យថាម៉េចដូចជាមិនយល់ទេបាទឧទាហរណ៍ថាយើងលើកយកត្រឹម100ឆ្នាំណាលោកចាប់ពីពាក់កណ្ដាលអាយុ50ឡើងទៅគាត់ប្រកាសជាមាននៅបញ្ហាណាមួយជាក់ជាមិនខានហើយដែលបណ្ដាលឲ្យគាត់សឹងតែនិរទេសខ្លួនចេញពីផ្ទះឬមួយក៏ចេញពីទីកន្លែងធ្វើការជាពិសេសនៅក្នុងឆ្នាំ2024នេះប្រសិនបើអស់លោកអ្នកជាអាជីវករច្រើនតែដូរទីលំនៅដូរទីកន្លែងលក់ដូរឬមួយក៏ដូរភារកិច្ចឬមួយក៏ដូរអ្វីផ្សេងទៀតដែលអាចថាបានលោកថាម៉េចអាជីវករដូរទីកន្លែងលក់ដូរហើយថែមទាំងអាចដូរមុខរបរឬមួយក៏ដូរទីកន្លែងផ្សេងួយចុះដែលសុំសួរសិនណាក្មួយចុះចំពោះអ្នកដែលធ្វើការរាជការឬក៏បណ្ដាផ្នែកក្រុមហ៊ុនដទៃទៀតដូចគ្នាដែរទេក្មួយបាទលោកប្រសិនបើគាត់នៅធ្វើការតាមបណ្ដាក្រុមហ៊ុនប្រកាសជាដូរភារកិច្ចដូរទីកន្លែងដូរតួនាទីជាក់ជាមិនខានដាច់ខាតត្រូវតែដូរឯក្មួយបាទប្រកាសជាដូរយ៉ាងមិនដែរទៀតទៅក្មួយបាទប៉ុន្តែចូលកំភៃមនុស្សឆ្នាំឆ្លូវជាមនុស្សដែលមានពុទ្ធិដ៏អស្ចារ្យគ្រាន់តែពិបាកបន្តិចរួចហើយក៏ទទួលបានលៀបសំណាងនៅពេលក្រោយណាលោកណាភ័យមុនដំបូងភ័យចំនួនឆ្នាំឆ្លូវមុនដំបូងបំផុតនោះសាទររីករាយដែលក្មួយបាននិយាយប្រធានបទលើកមកថាមនុស្សឆ្នាំឆ្លូវជាមនុស្សដែលមានសំណាងកាន់តែចាស់កាន់តែមានរួចហើយក្មួយនិយាយថាឆ្នាំ2024នេះបែរជាមនុស្សឆ្នាំឆ្លូវត្រូវដូរទីតាំងដូរទីកន្លែងភ័យចំនួនតែម្ដងហើយភ័យចំនួនតាំងពីអ្នកលក់ដូរហើយភ័យចំនួនតាំងពីអ្នកធ្វើការរាជការនឹងស្ថាប័នក្រុមហ៊ុនឯកជននានារហូតដល់បាសសក់សំពងណាមិនដឹងជាស្អីទេឲ្យតែនិយាយរឿងហុងស៊ុយរាសីពេកណាជាមួយនឹងលោកគ្រូឧត្តមតែងតែបាសសក់ក្បាលសំពងរាល់តែពេលកម្មវិធីឯខ្ញុំពេលឃើញបាសរោមព្រឺសក់ក្បាលសំពងខ្ញុំក៏ព្រឺដូចជាអញ្ចឹងដែរពួកខ្ញុំខ្លាចក្រែងឆ្នាំទាំងអស់នោះប៉ះពាល់ដល់ចំណុចអវិជ្ជមានដល់ខ្ញុំណាណាបើអញ្ចឹងចាំស្ដាប់លោកក្មួយបន្តទៀតទៅ
រួចលក្ខខណ្ឌរបស់មនុស្សឆ្នាំឆ្លូវវាយ៉ាងមិនតទៅទៀតទៅមួយបាទមនុស្សឆ្នាំឆ្លូវច្រើនទៅចង់ឈ្នះចង់ចាញ់បាទប្រសិនបើជានារីច្រើនទៅចង់ឈ្នះជាមួយនឹងបរិសប្រសិនបើបរិសចង់ឈ្នះចាញ់ជាមួយនឹងបរិសគ្នាឯងហើយប្រកួតប្រជែងជាមួយអ្នកដែលមានពុទ្ធិមិនចង់ចាញ់គេទេលោកអ៊ំដូចជានៅក្នុងរឿងកាប់ដាវដូចនេះដែរបាទអ្នកគុណនិយមគឺចង់ប្រាថ្នាកាន់យកដាវទើបតែម្នាក់ឯងដូច្នេះបណ្ដាលឲ្យមានសត្រូវពាត់ជំវិញជុំទិសនៅលោកអ៊ំអេយ៉ាថ្ងៃនេះមិនមែនត្រឹមតែក្មួយលើកយកប្រធានបទដែលតាក់ទងនឹងរាសីទេហើយអាចឧទាហរណ៍រឿងគុណនិយមកាប់ដាវទៀតគួរអស្ចារ្យមែនទែនតែម្ដងហើយណាឆ្នាំណាពេលណាទៅដែលក្មួយអាចនៅបន្តភារកិច្ចនេះអ៊ំណាបនឲ្យតែអាយុអ៊ំបានច្រើនហើយសុខភាពល្អរងចាំសហប្រតិបត្តិការជាមួយនឹងក្មួយរួចចុះក្មួយដែលឆ្នាំឆ្លូវនេះអាចមានក្តីសង្ឃឹមច្រើននៃក្មួយនៅពេលដែលឃ្លាតចេញពីទីកន្លែងណាមួយហើយទៅធ្វើការនៅទីកន្លែងណាមួយទៀតបានសម្រេចដោយក្តីប្រាថ្នាទេហើយអាចកាត់បន្ថយសត្រូវបានទេក្មួយបាទប្រកាសជាបានល្អពីព្រោះដំណើរឆ្នាំឆ្លូវច្រើនតែមានឧបសគ្គតែបន្តិចហេតុអីទៅបាទពីព្រោះមនុស្សឆ្នាំឆ្លូវច្រើនតែមានពុទ្ធិអាចទប់ទល់នឹងសត្រូវបានលោកអ៊ំគ្រាន់តែមួយរយៈកាលដូចជាមានប្រៀបបានដើមស្រល់ដែលខ្ពស់តែងតែប្រឈមមុខនឹងខ្យល់បក់បោកតែងតែលឺសន្ធឹកធ្ងោឲ្យឡើងក្រលួចតែពុំបណ្ដាលឲ្យដែរឃើញថាវីយ៉ូឬមួយក៏ខ្យល់កំបិតត្បូងបក់ដើមស្រល់ឲ្យរលឹកបាក់ធ្លាក់ដល់ដីទេលោកអ៊ំច្រើនតែបក់នៅស្លឹកទៅតែប៉ុណ្ណោះឬមួយក៏ពុំដែលនឹងឃើញថាខ្យល់កំបុតត្បូងអាចបក់បំបាក់ដើមស្រល់បានទេមានតែខ្យល់កំបុតត្បូងបក់បំបាក់ដើមរុក្ខជាតិផ្សេងៗនោះយើងអាចឃើញបានអូល្អណាស់ណូអញ្ចឹងមានន័យថាឆ្នាំឆ្លូវនេះគឺជាមនុស្សប្រកបនិយមគឺជាមនុស្សដែលមានតតិចល្បិចកិច្ចកលយុទ្ធសាស្ត្រប្រឈមមុខជាមួយនឹងសត្រូវបានឯក្មួយបាទប្រកាសជាបានរួចបើប្រកាសជាបានហេតុអីក៏មានសត្រូវជុំទិសបាទដោយសារតែគាត់សម្លឹងមើលខ្ពស់ពេកដូច្នេះគាត់ពុំបានមើលដំណើរនៅខាងក្រោមដូច្នេះជាហេតុបណ្ដាលឲ្យចំពោះជើងដួលនៅល្អំដោយសារតែដុំគ្រោះទូចមួយអូណែនិយាយយូរទៅពុទ្ធោហើយមិននឹកស្មានថាក្មួយបង្កប់នៃស៊ីជម្រៅដល់ថ្នាក់នេះសោះរួចថ្ងៃអនាគតខាងមុខតើឆ្នាំឆ្លូវយ៉ាងណាដែរទៅក្មួយបាទឆ្នាំឆ្លូវបើសិនបើដាក់ខ្លួនតែបន្តិចដាក់ខ្លួនយ៉ាងម៉េចបាទទទួលស្គាល់នៅចំណុច2ចំណុច2យ៉ាងម៉េចទៅគឺខន្តីនិងករណាណាលោកអ៊ំខន្តីនិងករណាមានន័យថាម៉េចក្មួយបាទខន្តីគឺជាការអំណត់ខន្តីគឺជាការអំណត់រួចចុះករណាគឺជាការអាណិតអាសូរអូពីរនឹងអាចធ្វើឲ្យមនុស្សឆ្នាំឆ្លូវបានជោគជ័យប្រកាសជាបានជោគជ័យព្រោះថាបើសិនជានារីក៏ចង់ឈ្នះចាញ់ជាមួយដៃគូរបស់ខ្លួនដោយចង់ឲ្យដៃគូរបស់ខ្លួនគោរពនៅពាក្យសច្ចៈប្រឡោះហើយនាងត្រូវបៀមវិបដិសារីនៅក្នុងដំណើរដួងចិត្តដែលពុំអាចយកឈ្នះនៅលើគូប្រកួតរបស់ខ្លួនដោយសុខចិត្តចុះចាញ់តែមាត់តែក្នុងជំរឿដួងចិត្តនាងគឺមិនព្រមចុះចាញ់ជាដាច់ខាតដូច្នេះធ្វើឲ្យនាងរស់នៅពុំបានសមប្រកបរស់នៅពោពេញទៅដោយចំណុចឈឺចាប់ជាទីបំផុតនៅក្នុងដំណើរដួងចិត្តរីឯចំពោះបរិសវិញមានការឈឺចាប់ដោយសារតែសត្រូវរុំព័ទ្ធជុំទិសដោយសារតែស្មៅកន្ត្រោយដែលបណ្ដាលឲ្យជាប់ជើងខោដើរទៅពុំមានដូចថាធ្វើឲ្យខោរបស់យើងប្រឡាក់ទៅដល់កន្ត្រោយរមាស់ស្គៀបពុំបានស្រួលណាស់ល្អំអីយ៉ាស៊ីជំរឿដល់ហើយណូបើស្ដាប់តែមួយផ្លែតប្រកាសជាយល់ថាដើមកន្ត្រោយហើយណាហើយទុកឲ្យអស់លោកអ្នកដែលមានពុទ្ធិចំណេះដឹងបកស្រាយទៅតាមការគួរចោះរួចអ៊ំចង់សួរជីទីបញ្ចប់ថាណែឆ្នាំឆ្លូវតើនៅពេលដំណើរការពាក់កណ្ដាលនៃជីវិតនេះវាយ៉ាងម៉េចដែរទៅពីព្រោះអ៊ំទាយទុកជាមុនហើយថាប្រធានបទរបស់ក្មួយបាននិយាយថាឆ្នាំឆ្លូវកាន់តែចាស់កាន់តែមានក៏ប៉ុន្តែចាប់ពីអាយុ51 52 53ទៅវាយ៉ាងម៉េចដែរទៅក្មួយបាទចាប់ពីអាយុនឹងទៅដូចក្មួយបានជម្រាបចឹងមុននឹងដំណើរការជោគជ័យត្រូវតែមានឧបសគ្គត្រូវតែមានខ្យល់បក់បោកក៏ប៉ុន្តែពុំអាចបក់បំប៉ាងដើមស្រល់ឲ្យបាក់រៀបដល់ដីបានទេគ្រាន់តែធ្វើឲ្យដើមស្រល់មានការភ្ញាក់ខ្លួនហើយក៏រំពឹងគិតថាត្រូវតែមើលក្រោមខ្លះមើលលើខ្លះមើលកណ្ដាលខ្លះទើបអាចរួចផុតពីចំណុចអវិជ្ជមានណាលោកអ៊ំពុទ្ធោអី3ម៉ាត់នេះល្អពិសេសណាស់មើលក្រោមមើលលើ
មើលកណ្ដាលអាចរួចផុតពីចំណុចអវិជ្ជមានណាហើយចំណុចអវិជ្ជមានទុកឲ្យអ្នកដែលបានស្ដាប់គេគាត់ពិភាក្សាខ្លួនគាត់ចាស់រួចចុះចុងក្រោយបាទចុងក្រោយគាត់ប្រកាសជាទទួលបានជោគជ័យទាំងផ្នែកការងារទាំងផ្នែកសុភមង្គលក្នុងគ្រួសារទាំងផ្នែកសង្គមអូនណាណែអស់លោកអ្នកនាងកញ្ញាជាទីមេត្រីហ្វេនទាំងអស់គ្នានៅពេលរាត្រីនេះលោកគ្រូវិជ័យហោរាកបាមទឹកសុខឧត្តមគ្រាន់តែបកស្រាយនៅចម្ងល់មួយដែលទូនីតិបើសិនជាអ្នកខ្លះគេគ្រាន់តែនិយាយថាឆ្នាំដែលត្រូវកាន់តែចាស់កាន់តែមានគេរៀបរាប់ហើយក៏ហើយទៅតែលោកគ្រូអេយ៉ាលោកគ្រូអីក៏មានសមត្ថភាពបកស្រាយរឿងបានច្រើនម្លេះរួចចុះអាចមុននឹងដល់ឆ្នាំប្រមាណទៀតនោះខ្ញុំចង់ឲ្យលោកគ្រូលើកយករឿងណាមួយមកដំណើរជូនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីណាព្រោះថាប្រមាណថ្ងៃនេះខ្ញុំក៏ទទួលបាននៅការកោតសរសើរតាមរយៈ comment ប្លែកពីកម្មវិធីរបស់លោកគ្រូណាតែលោកគ្រូអាចលើកយករឿងណាមួយមកបកស្រាយបញ្ជាក់នៅក្នុងកម្មវិធីរបស់លោកគ្រូឲ្យផ្សារភ្ជាប់ជាមួយនឹងឆ្នាំកាន់តែចាស់កាន់តែមានបានដែរទេលោកគ្រូបាទមុននឹងជម្រាបថាតើឆ្នាំណាដែលត្រូវកាន់តែចាស់កាន់តែមានខ្ញុំក៏សូមលើកយកនៅអត្ថបទប្រឡោមលោកមួយដែលមកបកស្រាយដោយសង្ខេបបាទអួយតើរឿងនោះមានចំណងជើងអីដែរទៅក្មួយបាទគឺយើងលើកយកតែរឿងតែមួយដដែលទេគឺរឿងកលាបៃលិនណាលោកអ៊ំកលាបៃលិនអួយកលាបៃលិនមានតាក់ទងដំណើរកាន់តែចាស់កាន់តែមានដែរហ៎បាទប្រកាសជាមានអួយចុះអ្នកណាគេដែរទៅក្មួយដែលជាតួអង្គកាន់តែចាស់កាន់តែមាននោះបាទដូចខ្ញុំបានជម្រាបចឹងថាឆ្នាំឆ្លូវនៅពេលគាត់មានពាក់កណ្ដាលអាយុត្រូវជួបប្រទះនឹងវិបត្តិអ្វីមួយបន្ទាប់មកទៀតគាត់ត្រូវតែទទួលបាននូវសុភមង្គលទាំងដំណើរជីវិតការងាររួមផ្សំនឹងសុភមង្គលក្នុងដំណើរជីវិតគ្រួសារបាទយើងលើកយករឿងកុលាបបៃលិនមកបញ្ជាក់ជូនដោយនៅក្នុងនោះសកម្មភាពរបស់ចៅចិត្តគោរពមេគោរពកោយបាទហើយគាត់កែប្រែនៅចំណុចដែលគាត់ពុំបានទទួលពុទ្ធិអ្វីប្លែកពីព្រោះគាត់ធ្លាប់តែរស់នៅក្នុងសង្គមគ្រួសារដែលប្រកបទៅដោយភាពទុរគតជនបាទជីវិតគ្រួសារជួបប្រទះតែនឹងភាពអត់ឃ្លានលុះតែនៅជាមួយនឹងបណ្ដាកម្មករជីវិតកម្មករផ្សេងបាទជីវិតជាមួយនឹងថ្នាក់ដឹកនាំដែលមានលោកលុងរតនសម្បត្តិផ្សេងរួចហើយគាត់ក៏ដើរជាមួយសហប្រតិបត្តិការអមដំណើរជាមួយលោកបាឡាត់ស្រុកសង្កែផ្សេងដូច្នេះសោកបញ្ជាក់ឲ្យឃើញថាគាត់មានកត្តាដែលត្រូវប្រែប្រួលបាទត្រូវមានការបត់បែន flexible ទៅតាមនឹងលោកអ៊ំអីយ៉ាប្លែកដល់ហើយណោះដូច្នេះទីបញ្ចប់យ៉ាងម៉េចដែរទៅក្មួយបាទទីបញ្ចប់លោកអ៊ំឃើញហើយថានៅក្នុងរឿងកលាបៃលិនដូចខ្ញុំបានបញ្ជាក់ជូននៅក្នុងទោះបីជានៅក្នុងកម្មវិធីល្ងាចជួបគ្នាក៏ខ្ញុំបានបញ្ជាក់ជូនដែរថារាសីល្អសំណាងល្អវាសនាល្អហុងស៊ុយខ្ពស់បាទក៏ត្រូវអមដំណើរជាមួយនឹងសកម្មភាពល្អប្រព្រឹត្តដោយកុសលល្អបាទដូច្នេះសពបញ្ជាក់ឲ្យឃើញថាកុំឲ្យតែយើងមានអំនួតមានអំណាងថាយើងចេះដាច់គេហើយយើងថាងឆ្នាំយើងកាន់តែចាស់កាន់តែមានសេចក្តីប្រមាទខ្ជិលច្រអូសដោយពុំធ្វើការនោះក៏បណ្ដាលឲ្យមានលក្ខណៈផ្ទុយត្រឡប់ដែរណាលោកអ៊ំអូហេតុនឹងផងឯក្មួយបាទគឺហេតុនឹងហើយលោកអ៊ំបើអញ្ចឹងក្មួយអាចជម្រាបបានថាទីចុងបញ្ចប់នោះចិត្តយ៉ាងម៉េចដែរបាទដោយសារតែសកម្មភាពល្អប្រព្រឹត្តដោយកុសលចេះបត់បែនទៅតាមបរិយាកាសនៃសង្គមកាលៈទេសៈស្គាល់មេស្គាល់កោយរួមផ្សំនឹងស្គាល់អ្នកថ្នាក់ក្រោមរបស់ខ្លួនផងបាទកម្មករត្បូងត្រូវបានអបអរសាទររហូតដល់លើកស្ទួយឲ្យចិត្តបានคล้ายទៅជាកូនប្រសារបស់លោកលួងរតនសម្បត្តិជាស្វាមីបាទចិត្តត្រូវបានคล้ายទៅជាកូនប្រសារបស់លោកលួងរតនសម្បត្តិរួចហើយคล้ายទៅជាស្វាមីរបស់ខុននារីថែមទៀតផងនឹងលោកអ៊ំអូសាទរមែនតែនអួយចុងបញ្ចប់យ៉ាងម៉េចទៅក្មួយបាទចុងបញ្ចប់លោកអ៊ំឃើញហើយថាសម័យនេះគឺជាឆ្នាំ2024សតវត្សទី21ក៏ពុំអាចមានអិសរាជជនជាន់ខ្ពស់ណាមួយឬមួយក៏អ្នកអង្គការលោកអញ្ញាណាមួយឲ្យមានទ្រព្យសម្បត្តិមហាសាលស្មើនឹងលោកលួងរតនសម្បត្តិនៅឯទីក្រុងបោបេលិនបានដែរលោកអ៊ំហាថាម៉េចលោកលួងរតនសម្បត្តិនោះជាអ្នកសេដ្ឋីទ្រព្យមហាសាលបាទប្រកាសជាអញ្ចឹងហើយហេតុអីទៅក្មួយបាទការចំនួននោះសម្បូរតែអ្នកសតខ្សោយចំណេះវិជ្ជាហើយកម្រនៅក្នុងសម័យកាលអាណានិគមនិយមបារាំងប្រជាពលរដ្ឋកម្ពុជាមានអំណាចតិច
ដូច្នេះពុទ្ធិក៏ទទួលបាននៅតិចតួចការទំនាក់ទំនងពីសហគមន៍មួយទៅសហគមន៍មួយពុំបានជះត្រឡប់មកវិញដូច្នេះធ្វើឲ្យមនុស្សមានការខ្ជិលច្រអូសបាទម្ល៉េះហើយបានជាជនជាតិបារាំងបាននិយាយថាខ្មែរយើងមានសកម្មភាពខ្ជិលច្រអូសនឹងល្អនិយាយចេះមិនមែនមានន័យថាខ្ញុំរួមផ្សំមតិជាមួយនឹងជនជាតិបារាំងដែលបានប្រមាថមើលងាយខ្មែរទេក៏ប៉ុន្តែការប្រមាថគឺជាការដាស់តឿនសតិអារម្មណ៍ស្មារតីរបស់មនុស្សនៅល្អដាស់យ៉ាងម៉េចទៅក្មួយបាទការបញ្ចូលគឺជាថ្នាំពឹសទេល្អឯការដែលប្រមាថគឺជាអត់សតទឹកបើសិនបើការប្រមាថធ្វើឲ្យយើងមានការឈឺចាប់នោះយើងឧទាហរណ៍ថាយើងមានចំណេះដឹងតូចតាចរួចហើយយើងនៅចិត្តអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់យើងពុំព្រមភ្ញាក់រលឹកដើរតាមឬមកក៏ត្រង់ត្រាប់តាមដោយគិតតែគេស្ងើចសរសើរថាយើងកើតមកមានវាសនាខ្ពស់រស់នៅតែត្រឹមប៉ុណ្ណឹងគឺសុខសប្បាយនោះយើងប្រកាសជារស់នៅក្នុងអន្លង់ក្នុងភាពក្រីក្រណាល្អអីយ៉ាពិធីកក្មេងនេះពិតជាអស្ចារ្យមែនសម្ដីក៏ផ្អែមល្ហែមវោហាក៏ប៉ិនប្រសប់ណែណាចាប់ដៃគូសហការប្រតិបត្តិការជាមួយក្មួយពិតជាមិនខំអំណងឡើយដូច្នេះសង្ខេបសេចក្តីរឿងមកវិញមានន័យថាចិត្តថ្ងៃក្រោយគឺជាត្រកូលអភិជនហើយមែនទេគឺជាសិទ្ធិដ៏ល្អឯងមានទាំងអរិយាប័ត្រមានទាំងសុជីវធម៌មានទាំងចំណេះដឹងដែលថាសម័យនោះមានត្រឹមតែសញ្ញាបត្រឌីប្លូមក៏អាចជាមហោស្ចារ្យបានតែមែនទេក្មួយបាទប្រកាសជាអញ្ចឹងហើយល្អរួចអញ្ចឹងក្មួយអាចបន្តឆ្នាំណាទៀតដែរទៅក្មួយដើម្បីកុំឲ្យកម្មវិធីរបស់យើងនោះវាវែងឆ្ងាយពេកពីព្រោះមានអ្នកខ្លះគេនិយាយថាអូកាឡាច្រើនណាស់មុននឹងដល់ឆ្នាំដែលត្រូវនិយាយបែរជាទៅនិយាយរឿងផ្សេងតែអ៊ំយល់ឃើញផ្សេងថារឿងអ្វីក៏ដោយដែលក្មួយលើកយកមកនិយាយសុទ្ធតែពុទ្ធិប៉ុន្តែអស់លោកខ្លាំងគាត់ចង់ដឹងឆ្នាំរបស់គាត់ដោយសារតែការធ្វើការពីថ្ងៃហត់នឿយគាត់រងចាំស្ដាប់មិនដល់គាត់ក៏កេងចាំទៅរហូតដល់លេងលងលក់រួចហើយគាត់ក៏និយាយថានីតិយើងអូកាឡាដល់ហើយបាទអូកាឡាមែននឹងឯងខ្ញុំចាំមើលយូរហើយចាំស្ដាប់យូរហើយឡើងផ្ទះសាឯណាចៅចិត្តកាឡាបៃលិនឯណាណោះល្អណែឯងនឹកគ្មានឯងមិនទាន់ដឹងទេណាការដែលប្រៀបធៀបនេះគឺជាសតិអារម្មណ៍ដែលអាចដាស់តឿនឲ្យឯងមានចំណេះដឹងខ្ពង់ខ្ពស់នៅក្នុងសង្គមថែមទៀតផងបើឯងនេះចង់ស្ដាប់តែមកពាក្យនោះវាប្រកាសហើយតែឯងមិនបានឲ្យមានការជ្រួតជ្រាបមិនដោះនៅពុទ្ធិនៅក្នុងឧត្តមគតិរបស់ឯងណាឯងរៀនថ្នាក់ទី12ហើយមិនក៏និយាយអញ្ចឹងនោះបាទខ្ញុំគាត់តែនិយាយលេងថាអ៊ំពីព្រោះគេខមមិនមកថាអញ្ចឹងមែនគេថាលោកគ្រូនិយាយវែងឆ្ងាយណានិយាយរៀបរាប់មនោសញ្ចេតនាឯណាដូចជារឿងបឡោមលោកតែតាមក៏ពិតខ្ញុំក៏ចូលចិត្តលោកគ្រូបរិយាយដែរបើអញ្ចឹងលោកគ្រូបន្តទៀតទៅកុំឲ្យមានគេខមមិនអញ្ចឹងទៀតនោះខ្ញុំដូចជាយ៉ាងម៉េចបាទដូចជាប្លែកមិនទេនៅក្នុងចិត្តខ្ញុំលោកគ្រូបន្តទៀតទៅតែឆ្នាំណាគេទៅដែលជាឆ្នាំដែលមានសំណាងកាន់តែចាស់កាន់តែមានលោកគ្រូបាទបើអញ្ចឹងខ្ញុំសូមជម្រាបតទៅទៀតបាទឆ្នាំដែលកាន់តែចាស់កាន់តែមានគឺឆ្នាំថោះឆ្នាំថោះឆ្នាំខ្ញុំដឹងដល់កាលទេលោកគ្រូហើយឆ្នាំថោះហើយឆ្នាំអីទៀតទៅក្មួយបាទឆ្នាំថោះហើយគឺឆ្នាំម្សាញ់ខ្ញុំឆ្នាំខាលយ៉ាងម៉េចដែរទៅពុទ្ធោហើយបាទឆ្នាំម្សាញ់ហើយគឺឆ្នាំមមីឆ្នាំខាលអត់មានទេក្មួយបាទបន្ទាប់ពីឆ្នាំមមីគឺឆ្នាំវោកឆ្នាំខ្ញុំមែនអ៊ំឆ្នាំខ្ញុំឆ្នាំវោកនោះអ៊ំហើយអ៊ំមិនតាន់ដល់ទេចាំមើលលោកគ្រូថាម្ដងទៀតមើលនៅសល់តែមួយទេបន្ទាប់មកទៀតឆ្នាំអីទៅក្មួយអ៊ំនេះដុកដាក់ក្នុងបេះដូងហើយបាទនៅពេលចុងក្រោយគឺឆ្នាំកុលអ៊ំពុទ្ធោហើយឆ្នាំកុលទៅវិញខ្ញុំឆ្នាំខ្លាយ៉ាងម៉េចទៅពុទ្ធោហើយកាន់តែចាស់កាន់តែមានខ្ញុំអត់មានសំណាងដូចគេទេបាទអ៊ំសូមកុំអស់សង្ឃឹមមនុស្សតែងតែមានវាសនាខុសគ្នាបើសិនមើលអ៊ំក្នុងចំណោមមិនបានចូលរួមចំណែកនៅក្នុងឆ្នាំចាស់កាន់តែមានតែអ៊ំខិតខំព្យាយាមក៏ដូចជាមានសំណាងដែរណាអ៊ំនេះគ្រាន់តែគឺជាការទូទាយក្នុងចំណោមប្រជាពលរដ្ឋកម្ពុជាទាំង17លាននាក់អាចថាត្រឹមត្រូវបានមួយចំនួនសូមលោកអ៊ំកុំអស់សង្ឃឹមអីដំណើរជីវិតត្រូវផ្សារភ្ជាប់នឹងសេចក្តីព្យាយាមអំណត់អត់ធន់ណាលោកអ៊ំបាទអ៊ំអរគុណណាស់ដែលក្មួយបានដាស់សតិអ៊ំមិនអីទេអ៊ំក៏ចូលរួមអបអរសាទរក្មួយអាចនិយាយម្ដងទៀតបានទេនៅពេលចុងបញ្ចប់នេះថាតើឆ្នាំទាំងប្រមាណនឹងក្មួយបាទឆ្នាំឆ្លូវថោះម្សាញ់មមីវោកនិងកុលអ៊ំ
ណាហើយដោយសារតែនីតិយើងវារៀងវែងបន្តិចដូច្នេះបើចង់លើកយកមកជម្រាបជូនអត្ថាធិប្បាយបានក្បោះក្បាយដូចជាឆ្នាំឆ្លើយដែលលោកក្មួយលើកយកមកខ្ញុំចោទសួរប្រកាសជាបកស្រាយនឹងជាងកន្លះម៉ោងទៀតហើយណាមួយទៀតប្រហែលថ្ងៃនេះលោកក្មួយទទួលការបកស្រាយរឿងរ៉ាវច្រើនព្រមទាំងទទួលទូរស័ព្ទបញ្ឈប់បញ្ឈរទៅអ៊ំបានលឺហើយក៏ទទួលជំនួសក្មួយផងជួនកាលក្នុងពេលតែមួយទូរស័ព្ទវិ3ជ្រុងច្រាងតែម្ដងហើយបើអញ្ចឹងអស់លោកឆ្នាំថោះមកសាញ់មកមីវកកលនឹងលើកយកទៅពិភាក្សានៅពេលនីតិចុងក្រោយទៀតណាក្មួយណោះបាទចំពោះឆ្នាំថោះមកសាញ់មកមីវកនកលខ្ញុំនឹងលើកយកទៅអត្ថាធិប្បាយនៅពេលបន្តទៀតនេះបើអញ្ចឹងនៅពេលនេះបាទនៅពេលនេះនីតិត្រីត្រីជួបគ្នាតាមពាក្យសន្យាក៏បានវិលមកដល់ទីចឹងបញ្ចប់លោកអ៊ំអាចមានឱកាសជម្រាបលាអស់លោកនាងកញ្ញាទៅលោកអ៊ំបាទខ្ញុំអ៊ំចំណាប់ក៏សូមប្រសិទ្ធពរជ័យសិរីសុស្ដីជ័យមង្គលជូនដល់សម្ដេចទ្រង់ឯកឧត្តមលោកស្រីនាងកញ្ញាព្រមទាំងពុកម៉ែអ៊ំពុំមីបងប្អូនជាពិសេសក្មួយហ្វេនទាំងអស់គ្នាអ៊ំចំណាប់សូមស្វាគមន៍ណែកុំភ្លេចណាក្មួយទាំងអស់គ្នាកុំភ្លេចអ៊ំណាជាពិសេសអ៊ំក៏សូមជូនពរឲ្យក្មួយទាំងអស់គ្នានេះឱកាសចូលឆ្នាំថ្មី2024ខាងមុខចូលឆ្នាំខ្មែរនេះសូមកូនទាំងអស់គ្នាក្មួយទាំងអស់គ្នាចៅទាំងអស់គ្នាប្រកបទៅដោយសុភមង្គលបើសិនជារៀនសូត្រសូមឲ្យបានទទួលនិតិទាំងអស់គ្នាណាបើសិនជាបានជាអាជីវករពាណិជ្ជករសូមឲ្យខ្លាយទៅជាមហាសេដ្ឋីហួចបើធ្វើការនៅមន្ត្រីរាជការសូមបានឡើងបុណ្យស័ក្តិជាប្រធានអង្គភិបរដ្ឋបាលណាមួយហួចចុះបើធ្វើការនៅតាមស្ថាប័នអង្គភិបក្រុមហ៊ុនឯកជនក៏សូមឲ្យកាន់កាប់តួនាទីខ្ពង់ខ្ពស់ណាមួយដ៏សំខាន់ណាហួចចុះក្មួយផ្លយបាទនៅក្នុងទីបញ្ចុងបញ្ចប់នេះខ្ញុំបាទផ្លយក៏សូមអរគុណដល់អស់លោកដែលបានទទួលសម្ដាប់បកស្រាយនៅកម្មវិធីដែលខ្ញុំជាមួយនឹងលោកគ្រូពីជ័យហារាកម្មាបន្ទប់សុខដុមរួមទាំងអង្គចំណាប់បានសហប្រតិបត្តិការសហការគ្នាធ្វើឲ្យនីតិនេះមានចលនារស់រវើកសួរឆ្លើយឆ្លងគ្នារួមផ្សំនឹងចម្លើយចម្ងល់បកស្រាយជូននឹងក្បោះក្បាយតាមរយៈលោកគ្រូពីជ័យហារាកម្មាបន្ទប់ដែលជាវិក្កាមនៅក្នុងកម្មវិធីរីត្រីជួបគ្នាតាមពាក្យសន្យាឥឡូវនេះខ្ញុំក៏សូមលាអស់លោកនាងកញ្ញាត្រឹមប៉ុណ្ណេះតែមុននឹងលាសូមប្រសិទ្ធពរជ័យស្រីសុស្ដីជ័យមង្គលជូនដល់អស់លោកនាងកញ្ញាម្ដងទៀតសូមបញ្ជូនប្រទះតែនឹងសេចក្ដីសុខសេចក្ដីចម្រុងចម្រើនជាពិសេសអស់លោកអ្នកដែលមានឆ្នាំកាន់តែចាស់កាន់តែមានសូមចូលរួមអបអរសាទរខ្ញុំផ្លយសូមគោរពលាតែត្រឹមប៉ុណ្ណេះសូមអរគុណបាទនីតិទូទីជុចតារិស័យដែលឈានមកដល់ទីបញ្ចប់ខ្ញុំលោកគ្រូពិជ័យហារាកម្មាមុតទឹកដែលជាវិក្កាមនៅក្នុងកម្មវិធីរាត្រីជួបគ្នាតាមពាក្យសន្យាក៏សូមគោរពអោនកាយគោរពលាសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាលោកស្រីនាងកញ្ញាពុកម៉ែអ៊ំពុយមីបងប្អូនតែត្រឹមប៉ុណ្ណេះប៉ុន្តែមុននឹងជម្រាបលាក៏សូមអញ្ជើញអស់លោកនាងកញ្ញាបាទមេត្តាទទួលនៅការខន្តីអភ័យទោសពីសំណាក់ការបកស្រាយពីនីតិរបស់យើងគ្រប់កម្មវិធីបើសិនបើកម្មវិធីនីមួយខ្ញុំបាទពិធីករមានការបកស្រាយមិនបានសមតាមបំណងសូមអស់លោកមេត្តាអធិស្ឋានខន្តីអភ័យទោសក្នុងនោះផងដែរនីតិយើងក៏សូមឲ្យអស់លោកនាងកញ្ញាមេត្តាផ្ដល់ជាស្នាមអនុស្សាវរីយ៍ដោយការចុច like ចុច share និង subscribe ជូនអនដល់នីតិយើងដើម្បីឲ្យនីតិយើងមាននិរន្តរភាពបម្រើជូនដល់អស់លោកនាងកញ្ញាបម្រើសោតន្តិយារម្មណ៍របស់អស់លោកនាងកញ្ញាពិតជាមិនអាចខុសបំណងឡើយនៅពេលនេះខ្ញុំពិជ័យហារាកម្មាបន្ទប់សូមអង្ការគោរពលាសម្ដេចទ្រង់ឯកឧត្តមតែត្រឹមប៉ុណ្ណេះសន្យាជួបគ្នានៅពេលរាត្រីជាបន្តទៀតសូមអរគុណសូមជម្រាបលា